យសួរមុនសួរមកថ្ងៃនេះចង់សួរលោកបងថាលើកជើងដាក់ដល់លើក្បាលចូលដល់ពេលកណ្ដាលសង្ងំឈឹងអានឹងស្អីគេអាវាបដៅចង់ចង់អានាគេអស់ជ័យលឺតាស្រីស្រីលឺជីប៉ះលោនោះអូខេអញ្ចឹងក៏បានដែរចូលដល់ពេលកណ្ដាលសង្ងំឈឹងតាអានឹងជាអ្វីទៅទីប៉ុណ្ណឹងមែនអូខេលន់ណាចម្លើយរបស់វាគឺសោយមុងចូលដេកប្រពន្ធមេដៃប្រពន្ធមេជើងរកគូតគ្នាយើងក្រហមងងៀលតើជាអ្វីទៅនោះខ្លាំងបាត់សាហាវជាងខ្ញុំបាញ់ទៀនហើយចម្លើយខ្ញុំដឹងច្បាស់ណាស់គឺដាំបាយចក្រានអស់ត្រូវទេធ្វើហើយធ្វើទៀតធ្វើមិនស្រួលមិនចេញទឹកតើអានឹងជាអ្វីទៅយ៉ាងនេះដូចអាពេលយាយចិត្តថារីឯមិនដែលឮសោះហាចិត្តថាល្មិចគេទឹកស្នត់មកលបាញ់ធ្វើមិនស្រួលទេស្មានថាវាចេញទឹកឲ្យចោះលាត់សំពុតឃើញមុំមីបោចមុំមីខំក្រឹបតើជាអ្វីវិញចឹងមកអើបើមិនបោចចេញប្រុងខំទាំងមុំមីចោះអានឹងច្បាស់ជាពូតស្ងោហើយមែនទេពូតដុតតាទេចម្លងគេពូតស្ងោលបាញ់ឃើញទេលបាញ់លេងញ៉ាគេច្បាស់កន្លែងបើស្រុកខ្ញុំគេហៅពូតដុតគ្មានទេស្រុកណាក៏ដាស់ក៏គេហៅពូតស្ងោដែរពីអ្នកបកាយគ្នារឿងអីហ្នឹងហើយលមលីបៃមកពីណាបានជិះធ្វើមុខដូចឈើចុះអញ្ចឹងតើមកពីជួបសង្សាទើបតែបានលើទី1ស្រាប់តែគេសុំបាយប្រោយហាបានទៀតចង់មិនគេសុំបាយជាត្រូវអត់ជ្រុលដែរហ្នឹងហាលពូនឯងច្បាស់ជាខុសបច្ចេកទេសអ្វីមួយហើយលបងឯងខ្សោយពេកទេហីមកនិយាយប្រឿងហ្នឹងមកអេមកអោខ្ញុំនឹកឃើញហើយនៅមានបញ្ហាមួយបញ្ហានេះគឺសំខាន់ជាងគេជួនកាលរបស់យើងគ្មានអនាម័យខ្លួនមិនល្អលបងឯងកុំអត់លឺលឺពេកមកបាញ់ចឹងយើងត្រូវតែសម្អាតឲ្យបានស្អាតមុនទៅជួបសង្សាត្រូវលាងជាមួយនឹងទឹកអនាម័យសម្រាប់បុរសការពារមិនងាយឆ្លងរោគនឹងក្លិនក្រអូបនោះគឺទឹកអនាម័យសម្រាប់បុរសម៉ាលីសាបុរសសម្អាតដូចជាខ្ញុំក៏ប្រាប់